มันจะน้องเพจเลยខ្ញុំរ៉ូបឺតតបង្កើតក្រុមហ៊ុនពហុលានឥឡូវខ្ញុំអានអូរីស៊ីនរ៉ូបឺតខ្ញុំបានបញ្ជាក់ឲ្យថារ៉ូបឺតគឺមនុស្សជោគជ័យអស្ចារ្យហើយត្រាំមនុស្សជោគជ័យអស្ចារ្យចឹងអានសម្ដីដើមរបស់គេយើងស្ដាប់ទាំងអស់គ្នាអដូច្នេះវាមិនជាគំនិតខ្ញុំទេអជាបន្ធំសួស្ដីគួយធីវីមានអីអស្ចារ្យគួយធីវីកំពុងធ្វើដែរនឹងរ៉ូបឺតបានអស្ចារ្យត្រាំបានអស្ចារ្យអញ្ចឹងអទើបខ្ញុំរក្សាដើមរបស់រ៉ូបឺតរបស់ត្រាំគឺរូប9ដើមរបស់គេហើយយើងស្ដាប់ទាំងអស់គ្នាអញ្ចឹងណាវាល្អជាងគួយធីវីនិយាយចេញពីមាត់ពីក្បាលគួយធីវីអរគុណវៃយិននៃហេងយើងខ្លះចេះតែបខំខ្ញុំថានិយាយចេញមកចាំអានទៅអីគួយធីវីមានអស្ចារ្យស្អីរ៉ូបឺតបានអស្ចារ្យត្រាំបានអស្ចារ្យចឹងត្រូវការស្ដាប់អូរីស៊ីនដើមរបស់មនុស្សអស្ចារ្យហ្នឹងហើយចាំយើងរយល់ទាំងអស់គ្នាទៅហើយបើយើងមិនយល់ខ្ញុំធ្វើឲ្យយល់ដោយសារតែខ្ញុំជោគជាប់អានហ្នឹងវាច្រើនឆ្នាំហើយអញ្ចឹងយើងមិនត្រូវការចង់ស្ដាប់គួយធីវីស្ដាប់ត្រាំហីរ៉ូបឺតអញ្ចឹងណាឥឡូវខ្ញុំអានអាស៊ីនរបស់គាត់ទៀតហើយ Anything worth doing is worth doing poorly ចំណងជើងអ្វីដែលមានតម្លៃត្រូវធ្វើនោះគឺដំកំពុងធ្វើហ្នឹងគឺតម្លៃធ្វើអន់ស្ដាប់ទៅបាក់ស្ដាប់តែន័យទៅយើងយល់អត្ថន័យHave you ever noticed that software such as Microsoft Windows come in different versions that mean they have improved their product and now want you to buy the better version? In other words, the first product they sold you was not perfect. They may have sold it to you knowing that it had flaws and need to be reproved. តើលោកអ្នកធ្លាប់កត់សម្គាល់ឃើញថា software ដូចជាក្រុមហ៊ុន
Microsoft Windows ហ្នឹងមានធ្វើ version ហ្នឹងខ្មែរយើងថាកែ update version ខុសគ្នាច្រើនដងឬទេនោះមានន័យថាក្រុមហ៊ុននោះបាន improve កែលម្អផលិតផលរបស់ខ្លួនហើយឥឡូវនេះចង់ឲ្យលោកអ្នកទិញសេវាផលិតផលដែលអូផលិតផលដែល version ណា version ដែលកែហើយ update ហើយកាន់តែល្អជាងមុនម្យ៉ាងវិញទៀតផលិតផលទី1ដែលពួកគេលក់ឲ្យអស់លោកអ្នកអត់ល្អអត់ខ្ចោះទេពួកគេអាចលក់វាទៅឲ្យលោកអ្នកដោយដឹងថាវាមានកំហុសហើយចាំបាច់ត្រូវកែលម្អ Many people fail to get to market because they are constantly perfecting their product like the person who is waiting for all the light to be green. Some entrepreneur never get to market because they are looking for or working on perfecting their product or writing the perfect business plan. My rich dad often said, anything worth doing is worth doing poorly. Henry Ford said, thank God for my customer. They buy my product before they are perfected. In other words, entrepreneurs start and continue to improve themselves, their businesses, and their product. Many people will not start unless everything is perfect. That is why many of them never start. មនុស្សជាច្រើនមិនបានចូលទៅកាន់ទីផ្សារដោយសារតែពួកគេនៅតែកំពុងធ្វើឲ្យសុក្រឹតជានិច្ចនៅផលិតផលរបស់ពួកគេដូចនឹងមនុស្សដែលកំពុងរងចាំភ្លើងខៀវអញ្ចឹងដែរសហគ្រិនមួយចំនួនមិនដែលចុះទៅកាន់ទីផ្សារទេដោយសារតែពួកគេកំពុងស្វែងរកឬកំសំឡឹងរកឬកំពុងធ្វើការទៅលើសុក្រិតកម្មផលិតផលរបស់ខ្លួនឬសរសេរផែនការជំនួញរបស់ខ្លួនឲ្យសុក្រិតពុកមានរបស់ខ្ញុំជារឿយៗបាននិយាយថាអ្វីក៏ដោយដែលមានតម្លៃធ្វើគឺដំធ្វើដោយតម្លៃអន់ Henry Ford បាននិយាយថាអរគុណព្រះអតិទេពសម្រាប់ចំពោះអតិសម្រាប់អតិឲ្យអតិថិជនមកខ្ញុំពួកគេទិញផលិតផលរបស់ខ្ញុំមុនពេលផលិតផលទាំងអស់នោះសុក្រិតម្យ៉ាងវិញទៀតពួកសហគ្រិនចាប់ផ្ដើមនឹងបន្តកែលម្អខ្លួនឯងក្រុមហ៊ុនរបស់ខ្លួននិងផលិតផលរបស់ខ្លួនមនុស្សជាច្រើននឹងមិនចាប់ផ្ដើមឡើយទាល់តែអ្វីសោះយ៉ាងសុក្រិតហេតុអញ្ចឹងហើយទើបមនុស្សជាច្រើនមិនដែលចាប់ផ្ដើមឡើយ Knowing them to introduce a product into the marketplace is as much an art as it is a science. You may not want to wait for a product to be perfect. It may never be perfect. It just has to be good enough. It merely has to work well enough to be accepted in the marketplace. However, if the product is so flawed that it doesn't work for its intended purpose,
or otherwise does not meet marketplace expectation or causes problem, it could be very difficult to re-establish credibility and a reputation for quality. ដល់ដឹងថានៅពេលណាដែលត្រូវយកផលិតផលរបស់ខ្លួនយកមកដាក់ចូលក្នុងទីផ្សារដូចគ្នាទៅនឹងសិល្បៈវិជាសាស្ត្រអញ្ចឹងដែរវាជាសិល្បៈមួយដូចគ្នានឹងវិជាសាស្ត្រអញ្ចឹងដែរលោកអ្នកអាចមិនចង់រងចាំផលិតផលឲ្យសុក្រិតវាមិនដែលសុក្រិតទេវាគ្រាន់តែល្អល្មមវាគ្រាន់តែត្រូវធ្វើការឲ្យល្អល្មមដើម្បីឲ្យគេទទួលយកបាននៅលើទីផ្សារទោះបីយ៉ាងនេះក៏ដោយបើសិនជាផលិតផលនោះវាមានកំហុសពេកដែលវាមិនដំណើរការតាមគោលបំណងរបស់ខ្លួនដែលចង់បាននោះឬម្យ៉ាងវិញទៀតមិនឆ្លើយតបទៅនឹងសេចក្តីរំពឹងទីផ្សារឬបង្កឲ្យមានបញ្ហាទេនោះវាអាចពិបាកខ្លាំងក្នុងការស្ដារកិត្តិយសនឹងកេរ្តិ៍ឈ្មោះសម្រាប់គុណភាពone of the mark of a successful entrepreneur is being able to assess the expectation of the marketplace and know when to stop developing and start marketing ចំណុចបន្ទុកមួយឬក៏ចំណុចគោលមួយក្នុងចំណុចចំណុចគោលរបស់សហគ្រិនជោគជ័យគឺអាចវាតម្លៃទៅលើការរំពឹងទុករបស់ទីផ្សារហើយដឹងថានៅពេលណាដែលត្រូវបញ្ឈប់អភិវឌ្ឍនិងចាប់ផ្ដើមធ្វើ marketing បើសិនជាផលិតផលនឹងត្រូវបានដាក់នៅលើទីផ្សារហើយ the product is put on the market a little prematurely then the entrepreneur can simply improve itand take step to maintain goodwill in the marketplace or on the other hand delay in introducing a product can mean opportunity loss a window of opportunity miss បើសិនជាផលិតផលនឹងត្រូវដាក់នៅលើទីផ្សារពេញកម្មុំបន្តិចអញ្ចឹងសហគ្រិនអាចកែលម្អគ្រាន់តែកែលម្អវាបានហើយហើយបោះជំហានបន្តទៅមុខដើម្បីរក្សាសុឆន្ទៈនៅលើទីផ្សារម្យ៉ាងវិញទៀតការពន្យាពេលក្នុងការដាក់ផលិតផលឲ្យទីផ្សារអាចមានន័យថាជាការបាត់បង់ឱកាសឬក៏ជាបង្អួចឱកាសត្រូវបានខកខានបិទទ្វារ For those of you who remember the early version of Windows you recall how frequently your computer crashed if anAutomobile broke down as frequently as Windows did, it would not have been accepted in the marketplace. In fact, the automobile would have been a lemon and the manufacturer would have been forced to replace it. Windows, however, notwithstanding the flaw, was phenomenally successful. Why was that?It filled a need in the marketplace and was not out of line with marketplace expectation. Microsoft recognized a window of opportunity and started marketing. If Microsoft had waited for Windows to be perfect, it still would not be in the marketplace.
សម្រាប់លោកអ្នកដែលនៅចងចាំបាននៅ version អឺគឺថាការ update version ដំបូងទីរបស់កុំព្យូទ័រ Windows ក្រុមហ៊ុន Windows នោះលោកអ្នកនឹងរំលឹកឡើងវិញជារឿយៗថាតើក្រុមហ៊ុនក្រុមកុំព្យូទ័របានដួលរលំទៅយ៉ាងដោយរបៀបម៉េចប្រសិនបើក្រុមបើសិនជារថយន្តខូចជារឿយៗដូចគ្នានឹងក្រុមហ៊ុន Windows ចឹងដែរនោះវានឹងមិនអាចទទួលយកបាននៅក្នុងទីផ្សារនោះទេតាមពិតទៅរថយន្តដូចគ្នានឹងក្រូចឆ្មាអញ្ចឹងហើយផលិតកររថយន្តត្រូវបង្ខំចិត្តឲ្យជំនួសWindows គឺក្រុមហ៊ុន Windows ហ្នឹងតួយ៉ាងនេះក៏ដោយដល់កត់សម្គាល់ឃើញពីកំហុសនោះក៏ខ្លាយទៅជាជោគជ័យជាបាតុភូតហេតុអីបានជាអញ្ចឹងវាបានបំពេញសេចក្តីត្រូវការនៅក្នុងទីផ្សារហើយមិនចេញពីគោលការណ៍ខ្សែបន្ទាត់នៃការរំពឹងទុករបស់ទីផ្សារក្រុមហ៊ុន Microsoft បានទទួលស្គាល់នៅឱកាសទ្វារឱកាសហើយនឹងចាប់ផ្ដើមទីផ្សារប្រសិនបើ Microsoft បានរងចាំឲ្យ Windows សុក្រិតនោះវានឹងមិនដែលមកដល់ទីផ្សារជាដរាបអរគុណយមបរាអរគុណសំមេនត្រីអឺលើខ្ញុំរឿងនេះអត់ពិបាកយល់ទេអញ្ចឹងខ្ញុំអត់ទៀមទីពេលច្រើនដើម្បីបកស្រាយទេទីនេះខ្ញុំគាត់សម្រាយបន្តិចថាអរគុណពេជ្រសំណាងសម្រាយបន្តិចថាអ្វីមួយដែលយើងមានតម្លៃនឹងធ្វើទៅទោះបីជាវាកំពុងធ្វើនឹងវាអន់ក៏ដោយក៏ធ្វើទៅឲ្យតែវាគ្រប់គ្រាន់ល្មមថាទីផ្សារគេទទួលយកបានឲ្យតែវាមានតម្លៃមួយមានតម្លៃទីផ្សារជាសេចក្តីត្រូវការទីផ្សារខ្វះវាអត់បានប៉ុន្តែយើងធ្វើអត់ទាន់បានល្អទេទៅមកល្មមគប់គឺយើងធ្វើទៅចំណុចគឺថាអញ្ចឹងហើយបានរ៉ូបឺតលើកឧទាហរណ៍ version របស់ក្រុមហ៊ុន Microsoft version របស់ក្រុមហ៊ុន Microsoft យើងឃើញតាំងពី version ដំបូងមកដល់ឥឡូវតើគេធ្វើ version ខ្ញុំបាក់ប្រែជាខ្មែរប៉ុន្តែ version ថាដូចថា update ដូចយើងកែវា version កែសេរីអរសុនអរគុណរារឿនកែសេរី update វាច្រើនដងជាងយើងមើលអាកុំព្យូទ័រម៉ាក់ដំបូងទីមើលម៉ាក់ដំបូងទីអន់អន់ណាស់ធំយើងដាក់លើតុកឡើងកប៉ោងប៉ោងវាមានអត់នេះប៉ុន្តែវាបើធៀបលើកុំព្យូទ័រឡើងវាស្អាតជាងហើយគេ version វាច្រើនដងទាំង mode ហើយមានទាំង mode ទេទាំង program វាហើយខ្ញុំដោយសារខ្ញុំល្ងងខាងកុំព្យូទ័រអញ្ចឹងខ្ញុំពិបាកនឹងបញ្យលប្រាប់គឺខាង version ទាំងកម្មវិធីវា update ទៅរហូតអញ្ចឹងយើងអាចមើលឃើញទាំង mode រូបរាងវាខាងក្រៅទាំងអាដែល software របស់វាគេ version កែសេរីហ្នឹងពេញសំណាងអរគុណក
គេហៅកែសេរីអញ្ចឹងដូចឡានកែសេរីវាដែរដូសេរីវាអញ្ចឹងប៉ុន្តែឥឡូវវាកាន់តែទំនើបមុនកាន់តែល្អជាងមុនអញ្ចឹងណាអអរគុណណយស៊ីណានអអរគុណច្រើនបាទហើយអអានឹងរឿងរឿងកុំព្យូទ័រមួយហើយឥឡូវយើងយករឿងឡានមួយអឧទាហរណ៍ឡាន Henry Ford គាត់ធ្វើកែច្រើនណាឡាន Ford លើកមុនធ្វើអន់អន់ប៉ុន្តែគេកែសេរីវាសេរីវាកាន់តែទំនើបមកដល់ឡើយអញ្ចឹង Robert ប្រើប្រាស់ឧទាហរណ៍ពីរនេះឧទាហរណ៍ពីរនេះយកមកធ្វើឧទាហរណ៍ថាអសហគ្រិនអមនុស្សជាច្រើនចង់ទៅជាសហគ្រិនប៉ុន្តែពួកគាត់ចេញអត់រួចដោយសារតែពួកគាត់ចង់អរងចាំភ្លើងក្រហមដោយឡានអញ្ចឹងចាំភ្លើងខៀវបានទៅចាំភ្លើងខៀវបានទៅបានពួកគាត់ចេញដំណើរទៅតែម្ដងអបានធ្វើអញ្ចឹងធៀបទៅចង់និយាយថាគាត់ចាំបានផលិតផលរបស់គាត់ល្អអស់ចាសិនល្អអត់តោះអត់ខ្ចោះអត់មានកំហុសបានគាត់ចេញអហើយ business plan ផែនការជំនួយរបស់គាត់អគឺថាល្អអត់ខ្ចោះសិនចាំទៅហើយមនុស្សពីច្រើនអញ្ចឹងហើយនេះហើយជាមូលហេតុដែលធ្វើឲ្យគាត់អចេញដំណើរទៅអត់រួចអអត់ដែលចេញមកទីផ្សារអត់ដែលចេញយកផលិតផលគាត់យកមកដាក់ទីផ្សារដោយសារគាត់ខ្លាចកំហុសខ្លាចទៅវាខុសធ្វើទៅទីផ្សារអអន់នៅលើទីផ្សារអញ្ចឹងអយកបល់ Robert គាត់ថាវាអត់ទេវាគ្មានដែលស្អីចេញមកល្អឥតខ្ចោះឯងអផលិតផលវាមិនដែលចេញមកអមិនដែលចេញមកល្អឥតខ្ចោះហើយអាផែនការជំនួញ business plan វាមិនដែលចេញមកល្អឥតខ្ចោះឯងអញ្ចឹងវាមាន version វាមានកែវាមានដូសេរីអរគុណស៊ីណានអញ្ចឹងដល់យើងឃើញអញ្ចឹងដែរដល់យើងដូសេរីចេញផលិតផលយើងដើមទីវាហែងអត់ណៃប៉ុន្តែក្រោយមកយើងដូសេរីដូសេរីដូសេរីម៉ាក់ Henry Ford ម៉ាក់ Bill Gates គឺជាមនុស្សនឹងឯកាដែលយើងរងចាំអរគុណរាវីថេខិនការដែលយើងរងចាំដល់ល្អពេកនាំឲ្យយើងដឹងចាំដល់កាលរឿងអាល្អពេកនឹងវាមិនដែលកម្រកើតឡើងរួចហើយយើងបាត់បង់ឱកាសទីផ្សារចង់ថាអញ្ចឹងអញ្ចឹងមិនបាច់ចាំល្អពេកទេមកគ្រប់ត្រឹមតែទីផ្សារទទួលយកបានយើងអាចមានចំណូលហើយយើងចាប់ផ្ដើមកែទៅចំណុចគឺដោយ Henry Ford គាត់អរគុណព្រះអាទិទេពគាត់អរគុណព្រះអាទិទេពដែលអតិថិជនទិញផលិតផលរបស់គាត់ទិញផលិតផលរបស់គាត់គាត់មានលុយចំណូលពីព្រោះ Henry Ford ក្រដែរតាគាត់អ្នកក្រទេប៉ុន្តែគាត់ផលិតឡានផលិតទៅឡានគាត់ដំបូងវាអន់បើសិនឡាននឹងវាប្រើអត់កើតដោយកុំព្យូទ័រនឹងប្រើអត់កើតអញ្ចឹងវាស្លាប់នៅលើទីផ្សារហើយវាមិនអាចទៅរួចទេប៉ុន្តែគ្រាន់តែវាអន់នៅប៉ុណ្្នឹងគេអាចទីផ្សារអាចប្រើបាន
ហើយទីផ្សារវាខ្វះវាអត់កើតទីផ្សារខ្វះឡានមិនកើតទីផ្សារខ្វះកុំព្យូទ័រមិនកើតនៅលើទីផ្សារវាអត់មានហើយគាត់វាផលិតបានប៉ុន្តែវាអន់ដំបូងអញ្ចឹងដល់ហើយក្រោយមកគាត់អាប់ដេតមកដល់ទំនើបឡើងអញ្ចឹងគាត់ថាគាត់អរគុណអាទីទៀតដែលឲ្យទីផ្សារទិញរបស់គាត់ទើបគាត់មានចំណូលព្រោះគាត់អ្នកក្រហ្នឹងអញ្ចឹងដល់ហើយគាត់ចំណូលហើយគាត់អាប់ដេតដល់ជោគជ័យផ្ទុះលុយរាប់កោតចេញមកហ្មងគាត់ទៅជាសេដ្ឋីប្រាក់កោតទៅបិលកេតក៏ចឹងទៅជាសេដ្ឋីប្រាក់កោតទៅអញ្ចឹងវាគ្មានផលិតផលអីមួយដែលចេញមកល្អឥតខ្ចោះទេហើយបើយើងរំចាំល្អឥតខ្ចោះអិននោះមួយជីវិតនោះរ៉ូបឺតថាអិននោះប៉ុន្តែពិតអិននោះពាក្យគួយទេវីរ៉ូបឺតនៅអាមេរិកមិនស្គាល់អិនតាពាំងកលឹងចឹងអរគុណវីរៈដេតចឹងល្មមឲ្យតែទីផ្សារគេទិញបានគេទទួលយកបានគឺយើងបញ្ចេញទំនិញយើងទៅដូចខ្ញុំក៏ខ្ញុំយល់ថាទំនិញរបស់ខ្ញុំកំពុងបញ្ចេញទៅមានល្អឥតខ្ចោះទេប៉ុន្តែខ្ញុំយល់ថាទីផ្សារគឺប្រហែលជាអត់មានអ្នកណាមានទំនិញនេះដូណាល់ត្រាំហើយរ៉ូបឺតគីយូសាគីជីរីលជ្រៅហើយពីព្រោះខ្ញុំអានត្រាំហ្នឹងគឺ5ឆ្នាំហើយមកដល់ឥឡូវហើយជិត6ឆ្នាំហើយតាំងមុនត្រាំជាប់ប្រធានាធិបតីទៅទៀតមុនមានទឹមប្រត្រាំជាប់ប្រធានាធិបតីបានផ្អើលអានដូចឡូវខ្ញុំរឿងហេតុដែលខ្ញុំនាំទៅដល់ត្រាំគឺមុនវងខ្ញុំអានរ៉ូបឺតប្រហែលជា10ឆ្នាំហើយអានរ៉ូបឺតហ្នឹងក្រោយពីខ្ញុំផ្ទុះរឿងរ៉ាវរបស់ជីវិតផ្ទាល់ខ្លួនអញ្ចឹងខ្ញុំខឹងអំពីលុយអញ្ចឹងខ្ញុំត្រូវស្វែងសិក្សាពីលុយអញ្ចឹងអានរ៉ូបឺតអានទៅបាននាំដល់ត្រាំដល់ត្រាំទៅបានអានត្រាំទៅដល់អញ្ចឹងបានដឹងពីរ៉ូបឺតដឹងពីត្រាំហ្នឹងប៉ុន្តែផលិតផលវាមានឥឡូវខ្ញុំក៏អរគុណអាទិទេពដូច Henry Ford ដែរដែលឲ្យគេមកទិញផលិតផលនេះព្រោះអីមានអ្នកចោះឈ្មោះចូលរៀនច្រើនអញ្ចឹងធ្វើឲ្យផលិតផលដូចខ្ញុំថាវាមិនទាន់ល្អ perfect ដូច Robert និយាយចឹងក្រោយប៉ុន្តែខ្ញុំអាចលក់បានទីផ្សារទិញគេចោះឈ្មោះរៀនច្រើនអញ្ចឹងខ្ញុំបានលុយចង់និយាយចឹងបើខ្ញុំរងចាំដល់ល្អមួយជីវិតវាមិនបានអញ្ចឹងទំនិញអីក៏ដោយវាត្រូវអាប់ដេតដោយសភៅអញ្ចឹងគេបោះពុំច្រើនសារគេអាប់ដេតទៅរហូតអញ្ចឹងយើងបើមានផលិតផលនៅក្នុងខ្លួនកុំចាំទៅដល់ដល់ភ្លើងខៀវដូចឡានអញ្ចឹងដល់ភ្លើងខៀវបានបើកទៅមុខអញ្ចឹងបញ្ចេញមកឲ្យតែទីផ្សារត្រូវការទីផ្សារអត់មានបញ្ចេញឲ្យចាំយើងកែតាមក្រោយបើរងចាក់ចាំយើងចាំមួយជីវិតវាទៅអត់រួចទេចាំថាអញ្ចឹងហើយលើរឿងអាតេតងភ្លើងខៀវមួយទៀតហើយតេតងនឹងសំណួរយើងមកវិញបាទអរគុណសំណាងលើខ្ញុំនិយាយរឿងអាភ្លើងខៀវហើយអារងចាំហ្នឹងខ្ញុំហើយតាកតងសំណួរយើងផងសួរថាបើអត់ដើមទុនរកស៊ីយ៉ាងម៉េចទើបបាទទើបមាន
នេះអានេះដើមទុនធំជាងគេនេះអារបស់មួយនេះអាហ្នឹងដើមទុនធំជាងគេអញ្ចឹងអខ្ញុំលើកឧទាហរណ៍សាមញ្ញសាមញ្ញហ្មងដែលយើងស្រួលអាចយល់បានហើយឧទាហរណ៍សាមញ្ញហ្នឹងខ្ញុំអាសាលើកណាដើម្បីវាស្រួលនឹងធ្វើលើខ្ញុំអង្គមកថាលើវិនិយោគដីវិនិយោគដីឧទាហរណ៍ដីហ្នឹងតម្លៃវា10,000ហើយយើងមានលុយតែ1,000មានលុយ1,000ហើយយើងទិញមិនបាន10,000លើឧទាហរណ៍ថាយើងរកគ្នាបាន10នាក់យកមកយកមកដាក់ទិញដីហ្នឹង10នាក់ម្នាក់1,000ម្នាក់1,000ទិញបានណា10,000 1លើទិញបានណា10,000ដល់លក់វិញបាន20,000យកមកចៃនេះបានម្នាក់1,000ម្នាក់1,000ចឹងដើមទុនយើងឡើងបាន2,000ណាក្រោយមកយើងធ្វើចឹងទៀតបាន10កន្លែងដើមទុនយើងឡើងបាន10,000ណាព្រោះដើមទុនយើងអាចទិញម្នាក់ឯងបានណាអា10,000ហ្នឹងឬក៏យើងបន្តគ្នាធ្វើចឹងទៀតអានឹងជាឧទាហរណ៍ទី1ស្រាក់លុយនេះ share ដូចចូលហ៊ុនដូចបង្កើតក្រុមហ៊ុនមួយចឹងអញ្ចឹងនេះជាឧទាហរណ៍មួយអឺគឺយើងដាក់បន្តិចដាក់លុយបន្តិចហើយគេបន្តិចគុំនេះអាបន្តិចបន្តិចនេះយកបានរបស់មួយដល់ឆ្នៃដីហ្នឹងហើយលក់បាន10,000ចំណេញម្នាក់1,000ដើមទុនយើងកើនមួយទៀតដល់យើងលំមៀងបាន100កន្លែងហ្នឹងអញ្ចឹងបាន100ដងទុនវាកើនអាហ្នឹងរបៀបមួយហើយរបៀបមួយទៀតចុះអឺខ្ញុំធ្លាប់លើកឧទាហរណ៍ខ្ញុំទិញដីអត់លុយទេប៉ុន្តែអាអំណាចធ្វើម៉េចណធ្វើម៉េចណធ្វើម៉េចណហ្នឹងលុយវាចេញមកតាមខ្ញុំឲ្យឧទាហរណ៍ហ្នឹងពីរដងហើយបើឥឡូវខ្ញុំនិយាយម្ដងទៀតកាលខ្ញុំចង់បានដីនៅភ្នំពេញថ្មីខ្ញុំជិះកង់កង់អត់សតូបទេកង់ម្ចាស់ព្រោះខ្ញុំរស់នៅវត្តហើយខ្ញុំចង់បានដីច្រើនណាដីធំណាជីតាកលឹងដីដូចឈួតចឹងចេញពីរៀនជានិស្សិតឆ្នាំទី4ពីសាកលវិទ្យាល័យភ្នំពេញជីកលឹងមកភ្នំពេញថ្មីចេញរៀនជីកលឹងណាដីស្រែប៉ាន់ស្មានមើលថាដីហ្នឹងនឹងឡើងពលមនុស្សពេញប្រទេសរួមរែកគ្នាមកប្រទេសផ្ទុះកូនឡើងទៅកពុបនៅហ្នឹងណាពេលហ្នឹងដែលខ្ញុំទៅមើលគឺដីស្រែហើយអំណាចគឺមិនណមិនណមួយឆ្នាំបានចេញអាមិនណកំពុងជីកកង់ទៅហ៊ានកលឹងដីជីកកង់អត់លុយមករៀលកង់អត់សតោទៀតកង់ខ្មែរកង់ខ្មែរយើងអាសម័យសល់ពីសង្គមហើយកង់ដាក់កែបសក្លូទៀតជីកទៅរៀនឡើងសឹកគូតជីកខោកបួយអាខោកបួយហ្នឹងឲ្យសឹកគូតហើយមនុស្សពេញវ័យឲ្យសឹកគូតទាំងពីរគូតខោទៅរៀនហើយហ៊ានជីកកលាំងដីហើយកលាំងយូយូអាម៉េចណម៉េចណនឹកឃើញរូប9ទៅធ្វើការអ៊ុនតាក់ភ្ជួរមានភ្ជួរទិញមេរៀនពីគ្រូហើយទៅធ្វើការអ៊ុនតាបានធ្វើការអ៊ុនតាបានលុយទិញមានបានណាដីវាថ្លៃផុសគ្រូ9មួយទៀតកើតឡើងដាក់ពាក្យពងៀនណតតពងៀនណតតបុលគ្រូដេញតុងទីនបានហើយទិញមានបានណាទិញអត់បានទេទិញអត់បានអញ្ចឹងទូរូប9មួយទៀត
ប្រើអដីប្រើអលុយនឹងទិញទៀតសំណង12ជួសជុលឲ្យឡើងសិចស៊ីដាក់ផ្លាកប្រកាសលក់ម៉ូទិញដីនឹងទៀតទិញបានតែវាមិនទិញបានធំដល់ហិតតាដូចយើងចង់បានទេបានត្រឹមតែ3-4 ខែប៉ុន្តែវាលក់បើលើបានរាប់លានអូបានចូលលានណាស់ប៉ុន្តែខ្ញុំវាអកុសលរឿងគ្រួសារអញ្ចឹងទៅវាចែកគ្នាទៅវាបានអញ្ចឹងទៅអានេះឧទាហរណ៍មួយដែលអត់លុយសួរខ្ញុំថាអត់លុយធ្វើម៉េចបានលើខ្ញុំឲ្យឧទាហរណ៍មួយទៀតដែលស្ទើរគ្រប់គ្នាធ្វើបានហើយឧទាហរណ៍ហ្នឹងក៏ខ្ញុំអាសាលើកដែរវាងាយយើងគ្រប់គ្នាស្អត់ធ្វើបានអញ្ចឹងបើយើងប្រើឧទាហរណ៍ហ្នឹងទៅធ្វើទៅខ្ញុំយល់ថាធ្វើបានខ្ញុំថាយើងចាំត្រីចាំជ្រូកណូអុកញ៉ាអ្នកមានមួយធំនៅភ្នំពេញយើងនោះសំងៃទៅតកែដូលុយដល់ធំនៅភ្នំពេញអ្នកណាក៏ល្បីគាត់ដែរគាត់ចាំជ្រូកមួយទុនគាត់ខ្ញុំអានទេសនាបដីគាត់សរសេរពីជីវៈប្រវត្តិគាត់ចេញពីអតូចហើយអុកញ៉ាមួយដែលធំពងល្បីស្រុកខ្មែរដែលមានអំណាចលុយធំបំផុតនៅស្រុកខ្មែរចេញពីទូចឯមុនវងអ្នកលក់កសែតាមតុកទៀវឯគាត់និស្សិតនៅអូស្ត្រាលីក្មេងលក់នៅអូស្ត្រាលីក្មេងលក់កសែតាមតុកទៀវលើគាត់អង្គញាធំផុតលេខនៅស្រុកខ្មែរចេញពីអតូចបើយើងអត់ចេញទេអត់កើតទេហើយខ្ញុំនិយាយរឿងចាំជុកលើតកែដូលុយធំហ្នឹងលើខ្ញុំសង្ស័យវិវត្តទៅធនាគារបន្តិចទៀតហើយគាត់បង្កើតក្រុមហ៊ុនលក់ទំនិញធំធំទៀតលើឃើញឃ្លាំងគាត់ធំធំហ่ะលើខ្ញុំឲ្យរបស់មួយអរគុណសំណាងឲ្យរបស់មួយដែលទូចដែរហើយដែលយើងសិតតែអាចធ្វើបានយើងបង្កើតឧស្សាហកម្មជ្រូកនិងឧស្សាហកម្មត្រីត្រីគាត់ដឹកមកពីវៀតណាមត្រីស្ដោដូចជា60លានដុល្លារក្នុងមួយឆ្នាំខ្ញុំអានដូចជាកសែតភ្នំពេញប៉ុស្តិ៍ដល់ញុំគុនមើលប្រហែលជាមាន60លានទេប្រហែលជា70លានដុល្លារក្នុងមួយឆ្នាំគាត់ទៅស្ដោខ្ញុំចាំលេខមិនច្បាស់ដោយសារខ្ញុំអានប្រហែលជា2ឆ្នាំអានឹងត្រីស្ដោតែមួយមុខផងហើយជ្រូកបុកមកពីវៀតណាមត្រីបុកពីវៀតណាមជ្រូកបុកពីសៀមគេបង្កើតឧស្សាហកម្មជ្រូកយកមកគុតគង់ហើយរកលៀនមាត់ត្រូវច្រកដោយសាច់ជ្រូករកលៀនដុំមួយថ្ងៃមួយថ្ងៃដូចជាចាក់អំបិលទៅក្នុងទឹកមហាសមុទ្រចឹងចាក់អត់ចេះពេញទេអញ្ចឹងទីផ្សារអត់បញ្ហាទេពីព្រោះថារបស់ដែលគេត្រូវការខ្វះវាមិនបានអញ្ចឹងទីផ្សារអត់បញ្ហាបញ្ហាយើងធ្វើបានហ៎ហើយខ្ញុំឲ្យយោបល់ជ្រូកកុំចាំជ្រូកពូជជ្រូកខ្មែរវាឈ្នះជំងឺអត់រើសចំណីហើយចំណីកុំទិញបង្កើតចំណីខ្លួនឯងបង្កើតស្រែចំការកសិដ្ឋានដាំចកាជីកបង្កើតចកាជីកបង្កើតចកាតកួនបង្កើតចកាស្រូវហើយទិញឧបករណ៍ដើម្បីកិនស្រូវឲ្យទៅជាកន្ទក់ធ្វើទៅបង្កើតអរគុណសុគន្ធហើយអរគុណច្រើនអញ្ចឹង
វាអត់អស់ទុនច្រើនហើយធម្មជាតិទៀតហើយឆ្ងាញ់ទៀតហើយទីផ្សារកុំលក់ឲ្យឈ្មួញបើកទីផ្សារខ្លួនឯងទីផ្សារដើមគោមានបើកទីផ្សារណាមួយធំលក់ឲ្យឈ្មួញក៏ឈ្មួញស៊ីពីលើពាក់កណ្ដាលមុនបងយើងចាប់ដើមពីទូចក៏មកធ្វើធំទៅហើយអានឹងវាដុសធម្មជាតិតាទុនវាយើងដាក់តិចវាពង្រីកកូនកាយជ្រូកវារួមរះនេះតាមធម្មជាតិយើងមានទៅបង្កើតដូចរោងចក្របង្កើតទំនិញណារោងចក្រគឺនៅក្នុងខ្លួនជ្រូកហ្នឹងហ្មងវាផលិតកូនតាមធម្មជាតិត្រីក៏អញ្ចឹងដែរកាយមនុស្សណាក៏ធ្វើបានដែរត្រីរស់ត្រីស្ដោត្រីក្រាញ់ត្រីម្ដែងខ្ញុំអត់និយាយត្រីដតីទេត្រីដតីវាចាញ់ជំងឺអាត្រីហ្នឹងចំនួនពលពតក្នុងភពក៏រស់ដែរខ្ញុំនិយាយពីត្រីធម្មជាតិហើយអណ្ដែងទៅកុំយល់អណ្ដែងអាហ្វ្រិកកុំយល់អណ្ដែងវៀតណាមអណ្ដែងពូជយល់ធម្មជាតិអត់ងាយងក់ហើយបង្កើតចំណីខ្លួនឯងហើយវាកូនម្ដងរាប់ម៉ឺនកូនអញ្ចឹង4 10ពីសោតសិនទៅដើម្បីឲ្យដឹងថាមកមួយពងប៉ុន្មានកូនប៉ុន្មានអញ្ចឹងមួយសិនកុំឲ្យបុគ្គលិកយើងស៊ីយើងនឹងអ្នកដទៃស៊ីយើងពេលយើងពង្រីកទៅឧស្សាហកម្មត្រីធំយើងគ្រប់គ្រងបានហើយយើងបកកើតចំណៃត្រីខ្លួនឯងទៅហើយអានឹងរឿងទីទួយត្រូវអានសភុនឹងអញ្ចឹងសភុមានលក់ពេញផ្សារបើពិបាកណាគឺផ្ទះខ្ញុំអយើងនៅទីនេះមិនឃើញប៉ុននៅមកបៃទៀតគឺច្រើនអញ្ចឹងសភុតាំងពីបលែតាំងពីជ្រូកតាំងពីត្រីបកងអញ្ចឹងទៅអអញ្ចឹងទៅយើងសិតធ្វើបានដែរវាដុសត្រីមួយរាប់ម៉ឺនកូនពាន់ម៉ឺនកូនអញ្ចឹងដាក់10 100ត្រីរាប់លានហើយត្រីមួយមួយដុល្លារជុំមួយលានត្រីមិនមួយលានដុល្លារមិនចេញលានណាហើយវាប្រើពេលតែប្រហែលខែហ្នឹងខ្លីហ្នឹងអញ្ចឹងណាតែខ្លីហ្នឹងដូចត្រាំធ្វើហ្មងបានអាចលណៈទ្របទី1 6ឆ្នាំជិត10ឆ្នាំធ្វើបានអាទី1ដល់អាទី2ទី3វាស្រួលទេអាទី1វាវេទនាពេលយើងមិនតាន់មានពេលឈ្មោះឆ្កែមើលមុខយើងផងអញ្ចឹងដល់មានគេឈ្មោះហើយត្រាំចង់យកអាទី2ទី3ទី4ទី10ទី100ក៏ត្រាំស្រួលដែរសង្គមនេះរួមលុយដាក់លុយឲ្យត្រាំធ្វើដោយសារត្រាំជាមនុស្សត្រង់ហើយប្រកែទៀតអញ្ចឹងរួមដាក់លុយឲ្យធនាគារក៏រួមប៉ុន្តែអាទី1ទៅគោះទ្វារធនាគារមិនឲ្យមើលមុខទេពេលយើងអន់ពេលយើងអត់ទាន់ជោគជ័យអរគុណវិចិត្រពេលយើងភិរមអរគុណពេលយើងមិនទាន់ជោគជ័យឆ្កែមិនទាន់មើលមុខយើងទេប៉ុន្តែពេលដែលយើងជោគជ័យចាប់ដល់ដកកមកឲ្យអ្នកវិនិយោគតារាមណាសំបីអ្នកខ្លះអត់លុយឲ្យដីតារាមធ្វើឲ្យចៃគ្នាជាទូទៅយកឲ្យតារាម 30%អ្នកមានលុយដាក់ធនាគារក៏ហូមដាក់លុយអ្នកវិនិយោគក៏ហូមដាក់លុយអ្នកដែលអត់លុយមនុស្សធម្មតាអត់លុយក៏ឲ្យដីត្រាំធ្វើ free ចៃចំណេញឲ្យត្រាំពាក់កណ្ដាលអូ 30% ពីព្រោះគាត់ដឹងថាគាត់ធ្វើអត់កើតគាត់មានកូនតែកូនគាត់អត់កើតបើកូនក៏អត់កើតអញ្ចឹងគាត់ចាក់ចេញពីផែនដីទៅទ្រពនឹងវាមិនកូនគាត់មិនអញ្ចឹងគាត់ឲ្យត្រាំធ្វើទៅជប់ទ្រពទៅជួបបាន100លានដុល្លារត្រាំយក30លានគាត់70លានទៅ
អញ្ចឹងជាជាងຕົកចោលវាដល់ថ្នាក់ហ្នឹងត្រាំដល់ពេលថ្នាក់ប្រើលុយអ្នកដតីឯពេលហ្នឹងគឺអត់ចាំបាច់មានលុយលុយធនាគារគេរុំដាក់ឲ្យលុយអ្នកវិនិយោគរុំដាក់ឲ្យអ្នកអត់លុយឲ្យដីត្រាំធ្វើ free វាដល់ថ្នាក់ហ្នឹងអញ្ចឹងនៅពេលដែលយើងដល់ខ្នាតហើយគឺលែងមានបញ្ហាហ្នឹងប្របាក់អត់ទ្រាំតិចហើយលើយើងយោបល់រ៉ូបឺតគឺឲ្យបង្កើត business ទី1 business សិនអញ្ចឹង business ត្រីខ្ញុំថាទូចទេអត់ប្រើដើមទុនច្រើនទេយើងសិនមានដីនៅគៀនផ្ទះតាមសុខស្រ័យជនបទផ្ទះដីប៉ុនប៉ុណ្ណានេះពិសោធន៍នៅគៀនផ្ទះខ្ញុំពេញនៅកៅផ្ទះពិសោធន៍នេះចេញឲ្យវាខ្ទាតកូនរាប់លានយើងចាំបាច់យកលុយទៅទិញកូនត្រីធ្វើអីវាខ្ទាតកូនរាប់លានកែងត្រីវារួមរះនេះតាមធម្មជាតិហើយវាចិញ្ចឹមកូនតាមធម្មជាតិយើងមានចាំបាច់យកលុយទៅទិញកូនត្រីបង្កើតពូជធ្វើអីអញ្ចឹងត្រូវបង្កើតយានទី1ឲ្យខ្លួនយានទី1ឧស្សាហកម្មត្រីយកមកផ្គត់ផ្គង់បានតែ1លានត្រី1មួយដុល្លារ1លានដុល្លារបាត់7 8ខែបានលក់អស់8ខែហើយប្រកងក៏8ខែដែរបានលក់អស់ហើយបានអាហ្នឹងហើយខែ flow ចេញអាហ្នឹងយើងធ្វើអាហ្នឹងឲ្យមាំឲ្យទៅខែ flow មាំមកជីវិតយើងទៅមករមៀលខ្លួនទៅអាចលណៈទ្របអាចលណៈទ្របហើយពេលហ្នឹងលុយផ្ទុះដែលខ្លាំងជាងគេគឺអាចលណៈទ្របលុយផ្ទុះចេញពីអាចលណៈទ្របប៉ុន្តែដល់យើងជំនាញអាចលណៈទ្របត្រូវការរៀនអាចលណៈទ្របសិនជើងខ្ញុំបញ្ចប់ប៉ុណ្្នឹងខ្ញុំនិយាយរឿងមួយទៀតធ្វើម៉េចឲ្យផលិតផលយើងលក់ដាច់មាន3ដាច់ទី1ផលិតផលយើងគឺប្រេនដោយយើងដែរលើប្រេនណាប្រេនយើងទិញក៏អើមើលប្រេនទិញស្បែកជើងមិនមើលប្រេនណាជួនកាលទិញលីអូមើលប្រេនទៀតខ្លះប្រហែលទិញម៉ាកយីហោឡានតូយតាទូរស័ព្ទស៊ីម៉ាក់របស់វាដូចម៉ាក់អី Samsung LG អញ្ចឹងស៊ីម៉ាក់ស៊ីប្រេនប្រេននឹងសំខាន់ណាស់ប្រេននឹងត្រូវការកសាងពីឈ្មោះខិតខំកសាងប្រេនខ្លួនឯងកែអញ្ចឹងកែយើងទិញទូរស័ព្ទមិនមើលម៉ាក់ឯងទិញម៉ូតូក៏ស៊ីប្រេនដែរឡានក៏ប្រេនដែរ Toyota ឡាន Toyota អញ្ចឹងរឿងអាចលណៈទ្របក៏ប្រេនទំនិញអីក៏ប្រេនដែរចឹងបានត្រាំខិតខំដាក់ឈ្មោះត្រាំខ្ញុំចាំឧទាហរណ៍មួយអូនខ្ញុំចាំរឿងមួយនៅពេលដែលគាត់ទិញត្រាំ Tower ត្រាំ Tower ហ្នឹងនៅក្បែរ Tiffany ហើយ Tiffany ហ្នឹងគឺជាហាងលក់អាចលហាងលក់គ្រឿងអលង្ការល្បីនៅ Manhattan នៅ New York ហើយត្រាំពេលហ្នឹងគាត់ដោយសារអាហាងហ្នឹងល្បីអញ្ចឹងគាត់ធ្វើទិញបានត្រាំ Tower ហើយក៏អត់ចង់ទិញដីនឹងដើម្បីសង់ត្រាំ Tower ហើយគាត់ចង់ដាក់ឈ្មោះ Tiffany គាត់សួរពួកម៉ាក់គាត់អាពួកម៉ាក់ខ្ញុំចង់ដាក់ឈ្មោះ Tiffany ពួកម៉ាក់គាត់ថាបើឯងដូរឈ្មោះទៅ Tiffany ចាំដាក់ឈ្មោះ Tiffany ហើយគាត់អញ្ចឹងគាត់ដាក់ឈ្មោះត្រាំ Tower ពួកម៉ាក់គាត់និយាយទៅហើយគាត់ដាក់ឈ្មោះតាមពួកម៉ាក់មានន័យថាឲ្យប្រេនមកខ្លួនឯងប្រេនទៅផលិតផលខ្លួនឯងឬប្រេនមកខ្លួនឯងថានឹងត្រូវការខំកសាងប្រេនខ្លួនឯងរបស់ស៊ីម៉ាក់ម៉ាក់
លក់ដាច់ហើយថ្លៃទៀតនឹងទី1ហើយទី2 marketing ពាក្យថា marketing គឺប្រហូរដូចតោអញ្ចឹងឧទាហរណ៍យើងកូកូឡាមិនដឹងផលិតនៅណា ABC មិនដឹងនៅណា Sting Samurai Freshy គូជុល Achimono Moto ស្អីទៀតមិនដឹងផលិតនៅណាប៉ុន្តែយើងទៅដល់កោះកុងមានពូសាត់មានកំពង់សោមមានសៀមរាបមានសាអូសីមានសាថ្មីមានទួលពូមានស្វាយរៀងមានទៅណាមានហ្នឹងដូចទីផ្សារងាកទំនិញនៅជុំវិញគៀនគៀនឃ្លៀកយើងនៅគ្រប់ទិសទីគេដូចបង្កើតតោមួយចាក់ប្រហូរទំនិញឲ្យយើងទៅដល់គ្រប់ទិសទីអញ្ចឹងយើងកសាងអាបណ្ណានទីផ្សារហ្នឹងដោយចាក់ដៃជាមួយសហគ្រិនដូចគ្នានេះដែលខ្ញុំនិយាយថ្ងៃមុនរឿងខ្សែត្រីតឋានានុក្រមខ្សែត្រីតពួកសហគ្រិនដូចសាំងអញ្ចឹងសាំងតេឡានៅណាមានមកប្រទេសកាលតិចតូតាល់ម្ចាស់គេនៅលើពិភពលោកដែលគេចាក់ដៃជាមួយសហគ្រិនដូចគ្នាហើយប្រហូរទៅគ្រប់ទិសទីនៃផែនដីទីផ្សារងាកតណាក៏មានដែរយើងមានផលិតផលដ៏អស្ចារ្យប្រេងដ៏អស្ចារ្យប៉ុន្តែគេហៅវាអត់មាននៅលើទីផ្សារវាទៅអត់ដល់ហើយរបៀបទៅដល់មិនបាច់ប្រើដើមទុនច្រើនទៅបង្កើតក្រុមហ៊ុនពិភពលោកមិនបុគ្គលិកច្រើនអញ្ចឹងយើងត្រូវការមិនយើងត្រូវការចាក់ដៃមួយសហគ្រិនទូទាំងពិភពលោកប្រហូរដូចសាំងអញ្ចឹងក្រុមហ៊ុនតេឡាតាល់តិចអីមិននៅណាលើផែនដីនោះប៉ុន្តែសាខាគេនៅមកប្រទេសឡូវស្រុកខ្មែរគប់ខេតទៅដល់ណាក៏មានណាហើយពិភពលោកទៀតអញ្ចឹងដើម្បីលក់ដាច់ប្រេនផងផលិតផលអស្ចារ្យផងហើយនឹងទីផ្សារនឹងហើយផលិតផលពេលខ្លះមិនចាំបាច់ដល់អស្ចារ្យឲ្យតែគេអត់មានយើងដាក់ទៅគេត្រូវការប្រើព្រោះវាអត់មានមានតែយើងអញ្ចឹងខ្ញុំឆ្លើយអញ្ចឹងប៉ុណ្ណឹងហើយខ្ញុំនិយាយពីខ្នោះខ្នោះចង់យល់ឲ្យច្បាស់ខ្ញុំមានបោះក្នុងពេកខ្ញុំប្រចាំងស្លាយឲ្យពយល់អានឹងសាមញ្ញឲ្យស្រួលយល់ឯងព្រោះប្រចាំងស្លាយអឺយើងមើលស្លាយខ្ញុំប្រចាំងឲ្យខ្ញុំពយល់តាមស្លាយហ្នឹងអានឹងស្រួលយល់ទី1ហើយទី2មានសម្រាប់អ្នកដែលគាត់ចង់គាត់មាន2មាន2រឿងដែលគាត់ចង់ចុះហើយដាច់អ៊ីនធឺណិតអញ្ចឹងរឿងខ្នោះហ្នឹងទី1មើលស្លាយស្រាយពយល់សាមញ្ញងាយយល់ជាងខ្ញុំពយល់នៅទីនេះវាបាក់ពយល់ក្នុងស្លាយវាមានលេខធគណីទាំងអស់គ្នាមើលទាំងអស់គ្នាឥឡូវទី2រឿងសមាជិកដែលចង់ចុះឈ្មោះពីច្រើនដែលសួរមកខ្ញុំសង្កេតឃើញមាន2រឿងដែលគាត់សួរចង់ចុះឈ្មោះហ្នឹងគឺរឿងទី1គឺគាត់រកគ្នាបានលើសពី5ឧទាហរណ៍បានដល់10នាក់អញ្ចឹងគាត់ត្រូវបានលួចដុកចម្លើយខ្លីថាអត់ទេអត់បានទេចាំខ្ញុំបញ្យល់គាត់ឧស្សាហ៍សួររឿងហ្នឹងអញ្ចឹងខ្ញុំធ្លាប់និយាយម្ដងហើយប៉ុន្តែខ្ញុំចម្លើយខ្លីថាអត់ទេតែ5នាក់ឡើងទៅគឺຕົកតែម្ដងឯងអាហ្នឹងឆ្លើយខ្លីអញ្ចឹងសិនចាំខ្ញុំបញ្យល់ហេតុអីហើយសំណួរទី2ដែលឧស្សាហ៍សួរមកគឺហេតុអីក៏យកកាតអត្តសញ្ញាណប័ណ្ណអញ្ចឹងខ្ញុំថាត្រូវតែមានអត្តសញ្ញាណប័ណ្ណទើបខ្ញុំមានចុះឈ្មោះឲ្យហើយហេតុអីឥឡូវខ្ញុំបញ្យល់
រឿងរឿងសមាជិកហោ12នាក់ហោ12នាក់បានអូហោបានលើពី5ដល់10អញ្ចឹងគាត់សុំសិទ្ធធ្វើជាសមាជិកដល់ទៅ2ដងអូមិនមែន2ដងគេសុំគិតលុយដល់2ដងចម្លើយគឺអត់បានទេអត់បានមកពីមូលហេតុថាបើខ្ញុំទុកបើរមៀលអញ្ចឹងបានតែប្រមាណតង់តែ5តង់យើងម្នាក់រោ5នាក់ម្នាក់រោបាន5នាក់ហ្នឹងម្នាក់ខ្លួនឯងហ្នឹងគឺជាសមាជិកហ៎5នាក់នោះគឺជាសិទ្ធដល់5នាក់ហ្នឹងម្នាក់រោ5នាក់អញ្ចឹងវាបាន25នាក់អញ្ចឹង25នាក់នោះវាខ្ទាតបែកមនុស្សវាមិនមែនមនុស្សដល់ដែរវាបែកមនុស្ស25នាក់ផ្សេងទៀតហើយ5នាក់ហ្នឹងទៅសមាជិកមុនអ្នកទី1ជាសមាជិកលើអ្នកទី5នាក់ក្រោយជាសមាជិកតែសឹកខ្ទាតដល់25នាក់ដល់25នាក់ហ្នឹងគាត់ចង់ទៅជាសមាជិកដែរបាន25នាក់ហ្នឹងតែគាត់ទៅរួមអ្នក5នាក់ដែរអ្នក5នាក់ដែរអញ្ចឹងអបើម្នាក់5នាក់ដែរអញ្ចឹងទើបគាត់បានទៅជាសមាជិកអញ្ចឹង25នាក់ម្នាក់5នាក់គុណទៅខ្ទាតដល់125នាក់ចុះបែកមនុស្សខ្ទាតលឿនដល់25នាក់ហើយងាយយកមកលុយលឿនយកមកចែកគ្នាហើយជុះបើយើងតែម្នាក់ឯងអញ្ចឹងធ្វើការតែម្នាក់ឯងអញ្ចឹងអារមៀលខ្ទាតទៅនោះវាអត់បែកវាអត់បែកសាខាអតែយើងម្នាក់ឯងសមាជិកចាំយើងចែកគ្នាឲ្យធ្វើសមាជិកបានលុយទាំងអស់គ្នាខំប្រឹងធ្វើការទាំងអស់គ្នារំមៀលមនុស្សទៅលឿនអាហ្នឹងបានជាតាក់បានជាខ្ញុំថានៅរស់បានដល់10នាក់ក៏ដោយក៏ខ្ញុំឲ្យតែម្ដងទេអាហ្នឹងតែគិតពី5នាក់ឡើងទៅគឺគិតម្ដងប៉ុន្តែបើគាត់ចង់បានច្រើនដងអញ្ចឹងគឺគាត់មកធ្វើសមាជិកសាទី2សារទី2មានន័យថាចូលក្រោយគេគេចូលបន្តបន្ទាប់យើងចូលក្រោយគេអញ្ចឹងបើមកមុនបានមុនមកក្រោយបានក្រោយអញ្ចឹងយើងត្រូវធ្វើសមាជិកម្ដងទៀតរអ្នកចូលរៀនមកបន្តទៀតអញ្ចឹងវាបែកធ្វើអញ្ចឹងវាគោលដៅគឺបែកដល់មនុស្សច្រើនចង់ឲ្យបានមនុស្សច្រើនដើម្បីចាក់ឲ្យក្រុមហ៊ុនឬឲ្យសាលានេះចាក់ឬជ្រើទៅដល់គ្រប់ទិសទីទៅវាបានលុយពីគ្រប់ទិសទីបើយើងធ្វើម្នាក់ឯងយើងបានលុយតែម្នាក់ឯងឫសរបស់ខ្ញុំក៏ខ្លីបានតែគ្នាប្រមាណអ្នកហ្នឹងអញ្ចឹងវាអត់ដូចដើមឈើវាអត់ចាក់ឫសមាំយូរអញ្ចឹងវាអត់ងាយរស់ធំយូរទេទៅការសោកទឹកដល់ពេលវាចាក់ឫសវែងហើយម្ចាស់មិនចាំបាច់សោកទឹកក៏ដើមឈើយើងជីកមើលពេញខេត្តពេញប្រទេសមើលដែលដែរឃើញគេសោកទឹកអត់វារស់ដល់ខ្លួនឯងព្រោះឫសចាក់ជ្រៅហើយក្រុមហ៊ុនក៏អញ្ចឹងដែរខ្ញុំត្រូវការចង់ឲ្យរឹសចាក់ជ្រៅអញ្ចឹងបើយើងចង់បានលើកទី2បានយើងចែកលុយឲ្យយើងលេងជាសមាជិកហើយយើងលេងបានចែកលុយមួយសារទៀតហើយប៉ុន្តែបើចង់ជាធ្វើសមាជិកឡើងវិញគឺចូលមកជាថ្មីម្ដងទៀតតែគេចូលមុនបន្តបន្តយើងចូលមួយសារទៀតវាក្រោយគេអញ្ចឹងធ្វើអញ្ចឹងដូចមុនទៀតអញ្ចឹងឆ្លើយខ្លីយ៉ាងដល់ខ្លីមួយទៀតអូរឿងមួយទៀតរឿងទាអតសញ្ញាណប័ណ្ណបើអត់មានអតសញ្ញាណប័ណ្ណខ្ញុំអត់ហ៊ានចុះឲ្យទេហើយមាន2 3ហេតុរឿងដែលអត់ហ៊ានចុះឲ្យរឿងទី1ឈ្មោះយើងច្រើនក្នុង Facebook ហើយឈ្មោះពិតខ្ញុំមិនដឹងខ្ញុំអត់ដឹងឈ្មោះពិត
ស្រាប់យើងថាហើយមកដល់ខ្ញុំចេញកាតសមាជិកឲ្យហើយស្រាប់តែឈ្មោះស្រាប់យើងដាក់ស្រាប់ចេញមកពីណាមកដល់ថ្ងៃបើកលុយយកឲ្យចេញមកទាលុយខ្ញុំដឹកមនុស្សពីណាផងហើយអត់បានរៀនផងដល់កាតគឺច្បាស់អ្នកហ្នឹងហើយដល់បើកលុយយកកាតហ្នឹងមកគឺច្បាស់ហើយអ្នកហ្នឹងហើយពួកខ្ញុំអត់កើតទេដូចយើងទៅធនាគារអញ្ចឹងគេទាអត្តសញ្ញាណប័ណ្ណហ្វូតូអញ្ចឹងបានអាហ្នឹងរឿងមួយរឿងទី2គឺយើងម្នាក់រស់គ្នា5នាក់រស់គ្នា5នាក់បើរស់គ្នា5នាក់អញ្ចឹងយើងជាមេជាសមាជិកហ៎បើយើងជាសមាជិកអញ្ចឹងអ្នកយើងរស់បាន5នាក់ជាសិស្សប៉ុន្តែ5នាក់ហ្នឹងដូរគ្នាធ្វើមេម្នាក់ម្ដងហើយមកធ្វើសិស្សម្នាក់ម្ដងអញ្ចឹងបើម្នាក់ម្ដងអញ្ចឹងវាបាន6នាក់រមៀល6តង់ដល់ពេលចៃលុយបានដល់ចៃលុយគ្នាបានដល់បាន6នាក់ដល់ពេលអាហ្នឹងរមៀលតែ6តង់បានចៃលុយប៉ុន្តែដល់យើងធ្វើអញ្ចឹងមានបានរមៀលណាគ្នានៅតែ6នាក់អដែលហ្នឹងអត់មានសិស្សផងហ្នឹងសិស្សតែ6នាក់អដែលហើយអ្នកទី1ដកធ្វើជាមេជាមេក្រុមខ្លាយទៅជាសមាជិក5នាក់ជាសិស្សហើយ5នាក់ហ្នឹងដូរគ្នាមកធ្វើសមាជិកម្ដងឲ្យអ្នកនោះមកដូរធ្វើសិស្សម្ដងហើយដូរនៅវិលអញ្ចឹងវិល6ដងនៅតែសិស្ស6នាក់មិនបែកទៅដល់រាប់ពាន់នាក់វាអត់បែកដល់រាប់ពាន់នាក់វានៅតែ6នាក់អញ្ចឹងល្បិចហ្នឹងខ្ញុំត្រូវតែយកអត្តសញ្ញាណបានដើម្បីកុំឲ្យយើងលេងល្បិចហ្នឹងមកលើខ្ញុំដូរគ្នាធ្វើមេធ្វើសមាជិកម្ដងម្នាក់ហើយប្រព័ន្ធវាវិលទៅមុខអត់រួចអ្នករៀនតែប្រមាណអ្នកហើយដល់ហើយមកទាលុយខ្ញុំចែកហើយខ្ញុំមានលុយណាឲ្យអញ្ចឹងតែបើយើងធ្វើតាមខ្ញុំពមៀលតែ6គ្លាក់មានលុយប្រមាណ100000ខ្ញុំមកចែកអ្នកបាត់អញ្ចឹងលើរឿងលុយចែកតែខ្ញុំបានមកវិណាខ្ញុំបានយកពិសេសយកមកចែកសមាជិកលុយគឺប៉ុណ្្នឹងយកពិសេសយកមកចែកសមាជិកវាសាមញ្ញជឿខ្ញុំអ្នកពង្រៀនបានពីណាបើយកចែកគេអស់អស់ព្រោះចែកទាំងអស់ចែកគេអស់អស់ខ្ញុំបានពីណាលុយខ្ញុំបានពីសមាជិកវិញពុយព្រោះសមាជិកតម្រូវឲ្យរៀន20ខែអូ20សប្តាហ៍20សប្តាហ៍វាស្មើ5ខែខ្ញុំបានលុយពីហ្នឹងមកវិញដល់ពេលសមាជិកបានលុយពីណាពីសិស្សអញ្ចឹងយកលុយសិស្សឲ្យសមាជិកយើងឲ្យរង្វាន់ទៅដល់អ្នករៀនសមាជិកក៏អ្នករៀនសិស្សក៏អ្នករៀនដែរប៉ុន្តែសមាជិកខំរស់មនុស្សមកដើម្បីឲ្យមានមនុស្សអញ្ចឹងយើងគាត់ឲ្យគាត់បានលុយហ្នឹងអញ្ចឹងសមាជិកយកលុយសិស្សខ្ញុំយកលុយសមាជិកហើយសិស្សគឺបងរៀនតែមួយខែតម្រូវសិស្សសមាជិកតម្រូវរៀនមក20សប្តាហ៍គឺ5ខែរឿងវាសាមញ្ញចុះយកលុយអ្នកនេះយកឲ្យអ្នកនេះហើយខ្ញុំបានលុយពីអ្នកនេះមែនទែនអត់ខុសគ្នាអេវាមែនអត់ខុសទេវាខុសដែរដោយសារសាច់ដុំដោយត្រូវរង្វាន់ម៉ូតូគេយកលុយរែងគេពីនេះបន្តិចយកមកឲ្យរង្វាន់អ្នកនេះប៉ិនខ្ញុំអត់ខុសពីនឹងត្រង់ថា
យកលុយពីសិស្សទាំងអស់យកមកឲ្យសមាជិកមកហើយចែកគ្នាទាំងអស់បន្តបន្តជាលំដាប់ហើយមើលតារាងនឹងងាយយល់ហើយរៀនបានចំណេះហើយបានឲ្យលុយចែកនឹងទៀតគឺគោលដៅគឺផលិតផលលក់ផលិតផលគឺចំនួនផលិតផលទំនិញគឺបានទំនិញនឹងគឺយើងបានទំនិញនឹងទៅប៉ុន្តែគ្រាន់តែបានទៅហើយបានផ្ទាប់ជាមួយលុយជាដើមទុនយកទៅទៀតហើយចៃរហូតឲ្យទៅដល់លក្ខខណ្ឌចំនួនចៃយើងមើលទៅមួយកលៈមួយកលៈលមៀលតាមួយកលៈទៅលឿនហើយម្នាក់បើយើងមើលលេខទៅវាច្រើនប៉ុន្តែបើយើងមើលឲ្យភ្លុះតិចនឹងងាយរហូតនឹងអ្នក5អ្នកនឹងបើមនុស្សរាប់ពាន់អ្នកមានយើងរហូតទាំងអស់ណាអង្គគុណងួតថងខានឃើញយូរឯងងួតថងបើយើងម្នាក់ឯងរហូតទាំងរាប់ពាន់អ្នកយើងរហូតងេងបានទេមួយជីវិតរហូតបានហ្នឹងរាប់ម៉ឺនអ្នកហ្នឹងអិនហ៎តពាំងកលឹងហ៎រហូតមួយជីវិតតែបើរហូត5អ្នកបានតសម្ាញ់ហ្នឹងតែអ្នកអ្នកនៅក្នុងគ្រួសារយើងក៏បានដែរអ្នកនៅក្បែរខ្លួនយើងយើងជួយគ្នារុញគ្នាទៅវិញទៅមកទៅបានតែប៉ុន5អ្នកនៅជុំវិញខ្លួនយើងតែដល់យើងមើលដល់រាប់ម៉ឺនអ្នកយើងរហូតមិនបានមកជីវិតមិនបានដល់ពេលយើងមើល5អ្នកងាយនឹងហើយយើងរាប់ម៉ឺនអ្នកនឹងមានរោមអ្នកឯងណាម្នាក់5អ្នក5ហើយសំនឹកតាមគ្រួសារតាមគ្រួសារឯងខ្លួនបានចាំខ្ញុំសរុបសេចក្តីមកប៉ុណ្ណឹងអញ្ចឹងខ្ញុំចប់ហើយប្រញាប់ទៅថតទៀតអរគុណច្រើនហើយសូមជួយ share ម្នាក់មកផាច់ម្នាក់មកផាច់ផងខ្ញុំនេះក៏ហត់សូមយើងគ្រាន់តែជួយមកផាច់បានអរគុណច្រើនហើយ